ចំហៀនដំបងរបស់ពិធីអបអររលូនល្អក្មេងៗធ្វើតុក្កតាលក់បានផលតបស្នងល្អបានលុយបរិច្ចាគច្រើនខ្ញុំស្នើសុំឲ្យក្មេងៗជួយគ្នាធ្វើតុក្កតាថែម100ទៀតឲ្យភ្ញៀវកិត្តិយសដេញថ្លៃក្នុងពិធីចំណែកចំហៀនទី2ខ្ញុំនឹងតាក់ទងសិស្សចាស់ដែលមានកេរ្តិ៍ឈ្មោះមកផ្ដល់ចំណេះដឹងក្នុងពិធីចំណែកប្រធានបទអ្វីយើងនាំគ្នាគិតតែសូមជាការលើកស្ទួយការសិក្សាខ្ញុំនឹងតាក់ទងតែម្ដងចង់ដឹងថាមានពេលមករួមពិធីទេអ្នកស្រីហ្វាន់កុំថាខ្ញុំនិយាយត្រង់ពេកពេលនេះលោកហ្វាន់ពាក់ព័ន្ធនឹងរឿងក្តីអាស្រូវមានផលប៉ះពាល់ដល់មុខមាត់អ្នកស្រីដែរបើឲ្យអ្នកស្រីជាអ្នកអញ្ជើញភ្ញៀវកិត្តិយសខ្លួនឯងនោះគិតថាវាសមដែរទេខ្ញុំគិតថាអ្នកស្រីគួរនៅស្ងៀមទៅល្អជាងអ្នកស្រីផ្ទេរការងារឲ្យអ្នកផ្សេងធ្វើវិញទៅវាល្អជាងបើណាព្យាបាលផ្សេងទៀតទៅផ្ទាល់ខ្ញុំក៏លាចាញ់តែម្ដងមើលខែប្រជុំតែមួយលើកភាកច្រើនជប់លៀងច្រើនជាងខ្ញុំថាខាត់ពេលមកយូរហើយខាងសាលាគេថាយ៉ាងម៉េចខ្លះដែរអូពេលប្រជុំរួចខ្ញុំឃើញគ្រូនាយកគាត់ឃើញខ្ញុំពីចម្ងាយក៏ងាកមុខកិច្ចធ្វើពុតជាមិនឃើញតែម្ដងតែដែលកំ pl ែងនោះគឺគាត់ងាកទៅខាងបន្ទប់ដាក់អីវ៉ាន់ចុងក្រោយក៏ត្រូវមុខក្រាស់ងាកមកវិញក្រោយមកក៏ងាកមកខ្ញុំបែបអៀនមិននិយាយស្ដីអ្វីមួយម៉ាត់ប្រហែលជាមើលព័ត៌មានមិនជឿ10ក៏ត្រូវជឿ5ដែរបងត្រូវនិយាយជាមួយជូសៀនបន្តិចទៅបានបងខ្លាចគេស្ដាប់ពាក្យចចាមរាមហើយគិតច្រើនពេលបងនិយាយជាមួយជូសៀនឲ្យខ្ញុំធ្វើមេធាវីខាងចុងចោតឲ្យទេក៏ល្អដែរមកជូសៀនគួយចូលមកចាំប៉ាមួយផ្លេតលោកប៉ាគាត់កើតអីកិច្ចសវនាការគាត់អាចចោលលុយធានាឲ្យរត់គេចចង់ឲ្យម៉ាក់ស្នើសុំដីកាតុលាការចាប់គាត់មកវិញអូខេសុំទោសណាថ្ងៃនេះម៉ាក់ជាស្មានកូនជាចក្រមសួរតៃស្ដាប់ឲ្យច្បាស់ណាចុងចោតពេលនេះប្តឹងលោកពីបទព្យាយាមរំលោភលីតាន់លោកព្រមទទួលកំហុសដែរទេខ្ញុំមិនព្រមទទួលព្រោះខ្ញុំមិនបានធ្វើលោកមានភស្តុតាងបញ្ជាក់ភាពស្អាតស្អំលោកដែរទេប៉ូលីសតើតែមានភស្តុតាងសិនទើបអាចចាប់ខ្ញុំបានចៅក្រមសុកចិត្តឲ្យឱកាសលោកនិយាយលោកចង់ដោះសារយ៉ាងម៉េចហេតុអ្វីដោះសារគឺខ្ញុំអ្វីដែលខ្ញុំមិនបានធ្វើខ្ញុំមិនទទួលតាំងពីដើមដល់ចប់ខ្ញុំគ្រាន់តែចង់ជួយនិស្សិតក្មេងស្រីម្នាក់ឪពុកម្ដាយស្លាប់ពីដើររញ្ជួយដីធ្វើដំណើរមករៀនហុងកុងម្នាក់ឯងត្រូវសម្រាប់ខ្លួននៅហុងកុងថែមទាំងគ្មានមិត្តវាមិនមែនស្រួលទេវាប្រៀបបានដូចជាមាន10នាក់ត្រូវការជួយក្នុងនេះមានម្នាក់គឺជាមនុស្សអាក្រក់វានឹងធ្វើឲ្យយើងមិនព្រមជួយ9នាក់នៅសល់គូការតែមួយមានមនុស្សអាក្រក់9នាក់យើងនឹងមិនជួយអ្នកទី10ព្រោះហេតុផលនេះមែនទេមិនអាចទេព្រោះថាមិនជួយទៅធွာចំពោះអ្នកទី10ឡើយយល់ទេថាប៉ាចង់និយាយអ្វីគឺប៉ាចង់ប្រាប់ថាជាមនុស្សក៏ដោយជាមេធាវីក៏ដោយកុំចោលគូការរបស់ខ្លួនឯងស្រួលត្រូវធ្វើជាមនុស្សដែលមានគំនិតចេះបែងចែកខុសត្រូវសខ្មៅបើសិនជាធ្វើខុសយ៉ាងណាក៏ត្រូវគេបកអាក្រាត
តែបើធ្វើត្រឹមត្រូវថ្ងៃណាមួយប្រកាសជាមានមនុស្សដឹងកាត់អីជូសៀនកាត់អីកូនព្រោះមិត្តភ័ក្តិសួររឿងពាក់ព័ន្ធនឹងលោកប៉ាហើយកូនតបមិនបានទេក្មេងចំកូតនៅមានអ្នកកសែតនិងលោកគ្រូទៀតជូសៀនមិនច្បាច់ខូចចិត្តទេបើសិនមានគេស៊ូកូនទៀតក៏ប្រាប់ថាអរគុណដែលបានបារម្ភហើយកូនក៏ដើរចេញមកណាយើងជាប៉ូលីសអង្គភាពចុងឈីលោកកំហ្វាត់សិនជាលៀងមានអ្វីមែនទេលោកប៉ូលីសមិនដឹងថាហ្វាន់ជូសៀននៅដែរទេមានអ្វីជាមួយកូនប្រុសខ្ញុំមានអីយើងសង្ស័យថាហ្វាន់ជូសៀនបានរួបភេទជាមួយនឹងក្មេងស្រីអាយុទាបជាង16ឆ្នាំអញ្ជើញទៅឲ្យចម្លើយនៅប៉ុស្តិ៍ប៉ូលីសផងទៅស្គាល់ក្មេងស្រីឈ្មោះលៀងហ៊ូយូដែរទេឈ្មោះជាភាសាអង់គ្លេសជីបាទខ្ញុំស្គាល់អូនជាអ្វីនឹងគេមិត្តការរៀនបាក់ធំអូននៅតាក់ទងគេដែរទេបាទពេលខ្លះតែនិយាយគ្នាពេលខ្លះក៏ផ្ញើសារឲ្យគ្នាទៅវិញទៅមកចុះសពភៀងនោះមានក៏ប្រាប់ថាមានបើគ្មានក៏ប្រាប់ថាគ្មានមានភាគច្រើននាំទៅណាសពភៀងមើលគុណក្រៅពីមើលគុណមានទៅកន្លែងផ្សេងដែរទេអត់ទេពេលទៅសពភីងបានចាប់ដៃគ្នាដែរអត់អោបស្មាគ្នាដែរអត់តើមានធ្លាប់ទិញរបស់ឲ្យគេដែរទេបាទធ្លាប់មានដូចជាអ្វីខ្លះក្រវិលហើយនឹងកងដៃហើយនឹងកាបូបណែសំណួរបន្តទៅនេះស្ដាប់ឲ្យច្បាស់ហើយចាំតបណាកាលពីខែមុនប្អូនជាមួយនឹងលៀងហ៊ូយូបានទៅមាត់សមុទ្រស៊ីកុងហើយបានរួមភេទជាមួយគ្នានៅមាត់សមុទ្រពិតមែនដែរអត់សំណួរនេះតាមមិនបាននោះទេមិនបានធ្វើកុំខ្លាចអីតបតាមការពិតទៅខ្ញុំមិនបានធ្វើនោះទេខ្ញុំមិនដែលទៅទីនោះទេគេចោទប្រកាន់ខ្ញុំធ្វើអីជឿសៀនកុំយំអីដេកនោះហើយមិនសូវដេញដល់គេទេអាសុនមិនទាន់អស់គ្រូក៏ចូលមកថែមជាដំបងខ្ញុំសូមសារភាពកំហុសអ្វីទៅពួកឯងផ្ញើខ្ញុំជួយមើលជូសៀនពេលដែលពួកឯងឡើងយន្តហោះខ្ញុំមកទីនេះពេលដែលបើកទ្វារចូលមកក៏ឃើញជូសៀននៅជាមួយក្មេងស្រីម្នាក់ម៉េចគ្មានអីទេពួកគេលេងជាមួយគ្នាជជែកគ្នាលេងពេលក្មេងស្រីនោះទៅវិញខ្ញុំសួរជូសៀនថាគេមានមុតស្រីហើយគេប្រាប់ថាអត់ទេគេប្រាប់ថាម៉ាក់របស់គេស្គាល់ក្មេងស្រីម្នាក់នេះប៉ុន្តែគេខ្លាចពួកឯងជេរបានមិនចង់ឲ្យនិយាយក្មេងស្រីម្នាក់នេះឈ្មោះជីមែនទេប្រហែលនឹងហើយពេលណែនាំខ្លួនគេប្រាប់ថាគេឈ្មោះជីចាំបានហើយ iPad ជូសៀនមានរូបក្មេងស្រីមែនទេម្នាក់នេះឈ្មោះជីបងក៏ធ្លាប់ឃើញដែរបងចាំបានការរឿងតាំងពីពេលនោះហីអូនជឿថាជូសៀនធ្វើបែបហ្នឹងហ៎លោកប្តីយើងមិនជឿមិននឹងបានគេហ៊ាននាំក្មេងស្រីមកផ្ទះមិនបានប្រាប់យើងមួយម៉ាត់ត្រូវបន្ទោសល្អំដូចជាខ្ញុំនេះដែលប្រមាថជ្រុលពេកមិនពាក់ព័ន្ធនឹងឯងនោះទេយើងតែពីរនាក់ឲ្យសិទ្ធគេជ្រុលពេកហើយ
ឲ្យនៅសាលាប្រចាំទៀតគឺចង់ឲ្យខ្លាចទៅជាមនុស្សចាស់ទុំទទួលខុសត្រូវប៉ុន្តែស្មានមកដល់ ស្អែកចាំគេផ្ញើសិនខ្ញុំមកនិយាយជាមួយនឹងគេអាចព្រមនិយាយរឿងក្មេងស្រីច្រើនទៀតផងពួកឯងមិនថាអីទេមែនទេ ឯងព្រមតែជិះក៏ល្អហើយគេទុកឯងគឺជាឪពុកធម៌ រឿងក្មេងស្រីនេះគេគ្មានផ្លូវព្រមប្រាប់ខ្ញុំទេលោកនិយាយជាមួយគេចុះបើខ្ញុំមិនទៅដើរលេងក៏មិនកើតរឿងច្រើនដល់ថ្នាក់នេះដែរ អូនទៅប្រហែលថ្ងៃក៏មកវិញធ្វើឲ្យខូចអារម្មណ៍ព្រោះតែបងម្នាក់គត់ ខ្ញុំមិនបានទៅកោះអ៊ីស្ទ័រទេ បងដឹង ហេតុអីក៏ដឹង គ្មានរូបថតផងទៅជាមិនបានពីហុងកុងហោះទៅជាង20ម៉ោងហោះមកវិញគឺជាង20ម៉ោងអាចស្មានដឹងថាទៅមិនបានប៉ុន្មានក៏មកវិញអូនសំឡាញ់ចាំឃ្លារឿងបងហើយនឹងជូសៀនរួចពូជើងតដើរលេងចាត់ទុកថាជាការប៉ះពើ រួចរាល់ហើយក្រោយការពិនិត្យយ៉ាងល្បិតឃើញថាការវិវត្តរបស់ពងស្វាសនិងលឹងស័ក្តិសមតាមអាយុចំណាយពុកមាត់និងឆ្អឹងពកក៏មានការវិវត្តតាមប្រក្រតីប៉ុន្តែមុននេះជូសៀនប្រាប់ពេទ្យថាចាប់ដើមមានអាការៈយល់សប្តិសើមហើយគ្មានអ្វីដែលជាឧបសគ្គនោះទេនិយាយឲ្យស្រួលស្ដាប់គឺសមត្ថភាពផ្លូវភេទរបស់ជូសៀនអត់មានបញ្ហាដូច្នេះមិនចាំបាច់បារម្ភទៀតនោះទេ យ៉ាងម៉េចហើយពេទ្យថាមិនខ្លះ ពេទ្យប្រាប់ថាចម្រើនវិវត្តល្អសមត្ថភាពគ្មានបញ្ហា បានន័យថាដឹកខំប្រឹងហូបបានផលហើយ មិនដឹងពិតមែនថាមានផុសតាងអ្វីអាចបញ្ជាក់ភាពស្អាតស្អំបាន មេធាវីហ្វាន់ដើរមកហើយហេតុអីបានធ្វើឲ្យកូនស្រីគេស្លាប់ខ្លួន មែនហើយ ទៅចឹងចឹងបាននេះបានជួយយើងទៅមេធាវីហ្វាន់អញទៅជួយយើងទៅមិនបានលោកស្រីបានទៅមេធាវីមិនបានធ្វើឲ្យចឹងមិនបានធ្វើឲ្យគឺស្លាប់ខ្លួនតែបានទៅលោកស្រីធ្វើឲ្យគឺស្លាប់ខ្លួនចឹងអាចធ្វើឲ្យបាយយើងស្លាប់ជប់ឯងមិនស្រួលទេស្លាប់តែសងកូនស្រីយើងវិញមកខ្លាចទៅនៅទីនោះសងជីវិតកូនស្រីយើងវិញមក ណាសុកសុកក៏ណាត់ពួកយើងមកមានអ្វីហ៎ ម្សិលមិញខ្ញុំប្រមូលអីវ៉ាន់លេតាន់ឃើញសិភៅកំណត់ត្រានេះធ្លាក់ក្រោមតុ សរសេរថាមិនខ្លះ ដំបូងខ្ញុំមិនដឹងថាជាដៃអារីពេលបើកទៅឃើញថ្ងៃទីអក្សរខាងក្នុងច្រើនណាស់មិនបានអានក៏ឆាប់បាត់ បានន័យថាមិនដឹងខាងក្នុងសរសេរអ្វីខ្លឹមសារខាងក្នុងអាចប្រាប់យើងបានថាហេតុអីបានជាលីតាន់សម្លាប់ខ្លួន អាចត្រូវគេបង្ខំឲ្យសម្លាប់ខ្លួនក៏ថាបាន បើខ្ញុំជាលោក
នាងនិយាយទៅឲ្យប៉ូលីសមែនទេ មិនមែនទេដឹង13ឆ្នាំឯងបែបនេះ20ឆ្នាំច្រើនជាង ទឹកអប់ឡើងឆ្លក់ មនុស្សប្រុសចាស់ជាង20ឡើងមើលយ៉ាងណាក៏មិនដូចឪពុក ឯងព្រមផឹកតែលមនកែវជាមួយនឹងប៉ាឯងដែរទេ សួស្តីខ្ញុំចង់បើកបន្ទប់ ចាបានសូមអត្តសញ្ញាណប័ណ្ណ បាទ បើសិនមិនយើងឃើញជាជាមួយនឹងមនុស្សប្រុសចូលសន្តាគារ2ម៉ោងក្រោយពួកគេដឹកដៃគ្នាចេញមកវិញនៅក្នុងសន្តាគារឡើង2ម៉ោងតើគេធ្វើអីហើយប្រហែលជាមិនរៀនគួរទេដឹងក្រោយមកចូលទៅសូចរកនៅក្នុង website dating ក៏បានជួបនឹងរូបពិតហើយគេប្រើឈ្មោះថា Yoyo ហើយខ្ញុំក៏ប្រើឈ្មោះក្លែងក្លាយចូលទៅនិយាយជាមួយនិយាយបានតែ2ម៉ាន់គេក៏ណាត់ទៅ shopping មិនតែប៉ុណ្្នឹងទេហើយពេលនោះគឺតាំងតម្លៃភ្លាម ដែលរកកូនក្តីមែនទេ ទៀតតម្លៃជាងអ្នកអាជីពទៅទៀតផងបើកបន្ទប់ 2000 shopping ហូបបាយថែម500គឺទិន្នន័យនេះគេផ្ញើមកឲ្យខ្ញុំ គ្រប់យ៉ាងច្បាស់ហើយជូសៀនត្រូវជាចាត់ប្រកាន់ អ្នកណា អំស្រី អ្នកនាងថាង អំប្រា អ្នកនាងថាំង អេញ៉ាំបាយហើយ ទើបតែញ៉ាំហើយ នេះជារបស់អាតាន់ជាសេភៅនឹងខោអាវគ្មានអ្វីនៅជាមួយខ្ញុំទៀតទេ អូអរគុណក្មួយហើយ បន្ទប់ស្នាក់ផ្ញើរបស់យើងមកឲ្យហើយនៅ អូផ្ញើមកហើយ នេះជាដៃអារីរបស់អាតាន់គ្មាននរណាបើកអានទេបើមានភាពចាំបាច់អានរួចហើយក៏ឲ្យប៉ូលីសបាន សួស្តី សួស្តីមួយរយៈនេះមិនដឹងព្រោះតែអារម្មណ៍ឬអត់កន្លែងធ្វើការដូចជាស្ងាត់ឈឹងតែម្ដងរួចហៅកាត់ក៏លឺសូរសម្លេងដែរ អស់ពីខ្ញុំក៏ដូចគ្នាអ្នកគ្រូវិវៀនឈប់ឆេវឆាវហើយខ្លាចជាមនុស្សម្នាក់ផ្សេងទៀតគាត់អ្នកផ្ញើអ៊ីមែលឲ្យកូនក្តីងាកមកសួរខ្ញុំថាខ្ញុំផ្ញើអ៊ីមែលឲ្យកូនក្តីហើយនៅ ខាងសាលាស៊ើបដឹងហើយថាគ្មានរឿងលូកលាន់ទេឌីតាន់ក៏តែប្រឹងប៉ូលីសប៉ណ្ដឹងហើយមកគ្រប់គ្រាន់ក៏សម្លាប់ខ្លួនទៀតអើហូបានជានាងគួរធ្វើបែបនេះទេ និយាយតាមត្រង់បើជាខ្ញុំមិនធ្វើបែបនេះទេរឿងអីបណ្ដាលឲ្យមនុស្សអាក្រក់រឹកខ្លួនបើជាខ្ញុំមិនព្រមស្លាប់ទេលើកមុនមានរឿងជាមួយចេដនកើតទុកខ្លាំងយ៉ាងច្រើនណាស់ក៏ត្រឹមតែយំតែ
ពាន់គ្នាជីសែននាងគិតយ៉ាងម៉េចខ្ញុំសង្ឃឹមថាដៃរីនឹងដោះស្រាយបញ្ហាមូលហេតុនៃការសម្លាប់ខ្លួនរបស់អតាំងម្សិលមិញនេះខ្ញុំបានយកដៃរីទៅឲ្យប៉ាម៉ាក់គេហើយថាម៉េចខ្ញុំប្រាប់ថាខ្ញុំយកដៃរីទៅឲ្យប៉ាម៉ាក់លីតាន់មិនបានឲ្យទៅប៉ូលីសហេតុអីទៅព្រមព្រៀងគ្នាឲ្យថាយកទៅឲ្យប៉ូលីសខ្ញុំគិតឡើងយូរយើងគ្មានសិទ្ធិចាត់ចែងអីវ៉ាន់របស់លីតាន់ខ្ញុំប្រកល់ឲ្យប៉ាម៉ាក់គេឲ្យពួកគាត់សម្រេចចិត្តខ្លួនឯងនាងដឹងទេដៃអរីអាចមានផតតាំងសំខាន់ជួយលោកគ្រូបាននាងធ្វើយ៉ាងនេះអយុត្តិធម៌ចំពោះលោកគ្រូណាតាមពិតទៅឲ្យប៉ូលីសគួរតែល្អជាងនេះតែមុនអាតាន់ស្លាប់បានសម្រេចចិត្តដកបណ្ដឹងហើយចាំបាច់ត្រូវលេបទៅដល់រឿងឯកជនឬអត់ត្រូវឲ្យគ្រួសារគេសម្រេចលោកលៀងអ្នកស្រីលៀងជឿសេនឹងជីជាមិត្តការរៀននៅបឋមកើតរឿងបែបនេះឡើងជារឿងសំណាងអាក្រក់ណាស់ជារឿងសំណាងអាក្រក់យ៉ាងម៉េចកូនស្រីខ្ញុំទើបតែ13ឆ្នាំត្រូវកូនប្រុសអ្នកស្រីធ្វើដាក់ដល់ថ្នាក់នេះខ្ញុំមិនប្តឹងយ៉ាងម៉េចបានទៅធ្វើជាមេធាវីទាំងមូលមិនចេះបដៅកូនទេស្គាល់មុខស្គាល់មាត់តែមិនស្គាល់ចិត្តឃើញមឹសដូចជាប៉ិនអៀនមិនស្មានថាកម្រក់ដល់ថ្នាក់នេះសោះនៅពេលនេះកូនប្រុសខ្ញុំជូសៀនជាប់បទល្មើសរួមភេទជាមួយក្មេងស្រីអាយុ16ឆ្នាំគឺជាទោសធ្ងន់ធ្ងរបានកាត់ទោសត្រូវទៅមនុស្សកែប្រែនិងត្រូវចេញពីសាលាទៀតហើយគ្មានអនាគតទេសូមគិតមើលឲ្យបានច្បាស់ទៅយ៉ាងម៉េចចង់ឲ្យពួកយើងដូរពាក្យចម្លើយហីជឿសេនតុកនាងជាមិត្តសម្លាញ់មិនក៏ចិត្តអាក្រក់ជាមួយគេម្ល៉េះពួកលោករៀបរៀងចំណាត់ការយុត្តិធម៌មិនឲ្យកូនខ្ញុំប្តឹងកូនលោកមែនទេជីបើមិនឆាប់នឹងជឿនៅពេលនេះទេពេលឡើងតឡាការហើយគឺត្រូវបោះអាក្រាតនេះមានរឿងអីខ្លះត្រូវនឹងជាប្រាប់លោកប៉ាអ្នកម៉ាក់ទៅកូនស្រីតើមានរឿងអីទៅខ្ញុំសុំតមិនពាក់ព័ន្ធនឹងជូសៀនទេពួកយើងជា CID លោកជាប៉ាវចុងមែនទេមែនហើយមានអ្វីមែនដែរទេយើងសង្ស័យថាលោកបានរួមភេទជាមួយក្មេងស្រីក្រោមអាយុ16ឆ្នាំដូច្នេះសូមអញ្ជើញលោកទៅបំភ្លឺនៅប៉ុស្តិ៍ប៉ូលីសនេះសមុទ្រអីសមុទ្របៃអាវហើយហូរពីសមុទ្របៃអាវសមុទ្រណានហៃហើយហូរពីណានហៃមហាសមុទ្រប៉ាស៊ីហ្វិកអ្នកម៉ាក់លោកប៉ាធ្វើឲ្យខោខ្ញុំសាមហើយទៅហូបបាយនៅកន្លែងណាល្អកូនចង់ញ៉ាំទីណាក៏ញ៉ាំនៅទីនោះចុះបានតម្រុយក្រោយបងអស់មកស្អីទៀតហើយមិត្តភ័ក្តិរួមការងារចាស់ប្រាប់ថាករណីសម្លាប់ខ្លួនរបស់លីតាន់ពួកគេសាកសួរក្រសួងយុត្តិធម៌ហើយចង់ដឹងមូលហេតុការស្លាប់ថ្ងៃនេះដូចជាមិនសូវនិយាយធម្មតាលោកតែនិយាយជាមួយនឹងផ្កាហើយនឹងពេញប៉ោះខ្ញុំ
ខ្ញុំខ្លាចនិយាយច្រើនធ្វើឲ្យពួកវាឆាប់ធំមិនមែនជាកូនក្មេងទៀតមរិយានេះជាសិលយ៉ាងម៉េចដែរតាំងពីការរឿងលីតាន់គេមិនសូវនិយាយជាមួយពួកយើងនោះទេពេលហូបបាយគេទៅហូបតែម្នាក់ឯងខ្ញុំធ្វើហួសហេតុឬអត់គំនិតមិនដូចគ្នាតែជាសែលមិនចិត្តចង្អៀតទេត្រូវហើយមុននេះជាសែលក៏មានផ្កាឈូករត់ដែរត្រូវកាដូឡើងផ្ទះថ្មីពីខ្ញុំអញ្ចឹងហើយនាងប្រាប់មុននេះគេយកផ្កាឈូកទៅណាមែនហើយគឺគេធ្វើឲ្យបាក់កទៅហើយអញ្ចឹងហ៎សូមទៅផងលើកមុនខ្ញុំខឹងដាក់នាងខ្ញុំជាអ្នកខុសការពិតនឹងធ្លាប់គិតទេថាពីដើមដែលបាក់ធ្លាក់ចូលមកដោយគ្មានមូលហេតុខ្ញុំក៏មិនចៃដន្យត្រូវ ICAC ត្រួតពិនិត្យចៃដន្យដែលនាងជាមេធាវីថែមទាំងចៃដន្យទិញ notebook ខ្ញុំមនុស្សមានរាប់លាននាក់តែខ្ញុំក៏បានស្គាល់នាងខ្ញុំជឿថាច្បាស់ជាមានមូលហេតុដូច្នេះហើយរឿងដែលខ្ញុំចង់និយាយបំផុតនោះខ្ញុំស្រឡាញ់នាងពិតណាស់អ្នកស្រីនិងអ្នកស្លាប់ពាក់ព័ន្ធគ្នាបែបម៉េចតើអ្នកស្រីនិងអ្នកស្លាប់ពាក់ព័ន្ធគ្នាយ៉ាងម៉េចកូនស្រីនាងខ្ញុំមានច្បាប់ចម្លងអត្តសញ្ញាណហុងកុងឲ្យអ្នកស្រីមើលឲ្យអ្នកស្រីដឹងទេថារូបនៅក្នុងអត្តសញ្ញាណប័ណ្ណនេះជារបស់អ្នកណារូបក្នុងអត្តសញ្ញាណប័ណ្ណនេះជាអ្នកណាកូនស្រីខ្ញុំកូនស្រីគាត់តឡាការជាទីគោរព
ខ្ញុំសូមយកអត្តសញ្ញាណធ្វើជាផុសតាំង CI កូនស្រីអ្នកស្រីមានបញ្ហាផ្លូវចិត្តដែរទេ កូនស្រីអ្នកស្រីមានបញ្ហាផ្លូវចិត្តដែរទេ គ្មានទេ គ្មានទេ មានតម្រូវថាចង់សម្លាប់ខ្លួនទេ មានតម្រូវថាចង់សម្លាប់ខ្លួនទេ មិនអាចទេ គេជាក្មេងរឹងមាំណាស់ គ្មានទេគេជាមនុស្សរឹងមាំណាស់ អ្នកស្រីលីកូនអ្នកស្រីបានប្រាប់ដែរទេថាដើម្បីបានអាហារូបករណ៍រាល់ឆ្នាំគេរងសម្ពាធខ្លាំងប៉ុណ្ណា អ្នកស្រីលីកូនអ្នកស្រីបានប្រាប់ដែរទេថាដើម្បីបានអាហារូបករណ៍រាល់ឆ្នាំគេរងសម្ពាធខ្លាំង មិនដែរទេ មិនដែរទេ នៅសុកឆ្នាំទៅមិញពិន្ទុក៏ធ្លាក់ចុះអ្នកស្រីបានដឹងមូលហេតុនេះដែរទេ ឆ្នាំទៅមិញពិន្ទុក៏ធ្លាក់ចុះអ្នកស្រីបានដឹងពីមូលហេតុដែរទេ កូនស្រីមិនដែលប្រាប់ខ្ញុំ គេមិនបានប្រាប់ទេ ហើយអ្នកស្រីដឹងទេថាការដែលពិន្ទុគេធ្លាក់ចុះប៉ះពាល់ដល់ផ្លូវចិត្តរបស់គេ ដឹងទេថាការដែលពិន្ទុគេធ្លាក់ចុះប៉ះពាល់ដល់ផ្លូវចិត្ត អត់ដឹងទេអត់ដឹង អ្នកនាងថាំងអ្នកនាងចាំសម្បត្តិនៅក្នុងដៃបានទេខ្ញុំចាំបានសម្បត្តិដែលតាន់សរសេរទុកមុនស្លាប់ជួយអានខ្លឹមសារផង លោកគ្រូហ្វាន់គេប្រាប់ថាលោកគ្រូហ្វាន់មិនសូវមកមើលគេធ្វើគេខឹងខ្លាំងដឹងមូលហេតុឬក៏អត់គេប្រាប់ថាលោកគ្រូហ្វាន់សន្យានឹងគេថានឹងឧស្សាហ៍មកមើលគេប្រាប់ថាលោកគ្រូហ្វាន់ដឹងច្បាស់ថាគេត្រូវការអ្វីបានសួរគេឬអត់ថាគេនិយាយបែបនេះត្រូវការអីពេលនោះគេនិយាយថាមនុស្សប្រុសទោះជាអង្វរក៏គ្មានប្រយោជន៍យ៉ាងណាក៏ចិត្តរឹងដូចជាថ្ម មេធ្វីលីន អ្នកនាងថាំងអ្នកនាងគឺជាមួយលីតាន់និយាយគ្នាបានគ្រប់រឿងមែនទេ គាត់ថាអញ្ចឹង គេធ្លាប់និយាយជាមួយនាងដែរទេរឿងរវាងគេហើយនិងលោកវ៉ាន់ជឺអ៊ី និយាយគេប្រាប់ថាលោកគ្រូហ្វាន់ល្អជាមួយគេណាស់ជួយគេច្រើនណាស់បានគេមិនយល់ថាអ្នកដែលបារម្ភគេបែរជាធ្វើរឿងដូចនេះ មុននេះអ្នកនាងនិយាយពីសម្ដីលីតាន់ក្នុងនោះមានខ្លឹមសារថាគាត់ដឹងច្បាស់ថាខ្ញុំត្រូវការអ្វីមនុស្សប្រុសទោះជាអង្វរយ៉ាងណាក៏គ្មានប្រយោជន៍យ៉ាងណាក៏ចិត្តរឹងដូចថ្មអ្នកនាងគិតថាលីតាន់ចង់និយាយពីស្អី ខ្ញុំគិតថាគេបានន័យថារវាងគេនិងលោកគ្រូហ្វាន់មានបញ្ហាមិនទាន់ដោះស្រាយ អ្នកនាងគិតថាម្នាក់ជាលោកគ្រូម្នាក់ទៀតជាសិស្សពួកគេមានបញ្ហាអ្វីដែលត្រូវដោះស្រាយ ខ្ញុំមិនដឹងទេ លើកដំបូងអ្នកនាងបានលើលីតាន់ប្រាប់ថាគេត្រូវលោកគ្រូវ៉ាន់លុកលាន់ហើយនាងគិតយ៉ាងម៉េច វាភ្លាមពេក ក្រោយមកលីតាន់ប្រាប់អ្នកនាងថាវានឹងត្រូវលោកគ្រូវ៉ាន់រំលោភអ្នកនាងមានអារម្មណ៍យ៉ាងម៉េច ពេលនោះខ្ញុំភ្ញាក់ផ្អើលណាស់ ដែលភ្ញាក់ផ្អើលគឺព្រោះតែ អ្នកដែលខ្ញុំចាប់មករាល់ថ្ងៃហេតុអីក៏ជាមនុស្សបែបនេះ រយៈពេលកន្លងមកអ្នកនាងធ្លាប់ឃើញលីតាន់និងលោកគ្រូវ៉ាន់នៅជាមួយគ្នាដែរមែនទេ ធ្លាប់មានម្ដងនោះឃើញពួកគេនៅជាមួយគ្នានៅមន្ទីរពេទ្យអាតាន់ចាប់ដៃលោកគ្រូហ្វាន់ហើយយកមិនព្រមឈប់ ពេលនោះលោកគ្រូវ៉ាន់ធ្វើរឹកពីយ៉ាងម៉េច ខ្ញុំមិនដឹងគាត់អង្គុយបាក់ក្នុងខ្ញុំមិនឃើញហើយខ្ញុំក៏ដើរចេញមកវិញ អ្នកនាងថាងលោកគ្រូវ៉ាន់ក៏ជាគ្រូរបស់នាងអ្នកនាងរៀនជាមួយនឹងគេយូរប៉ុណ្ណា
8 ខែ អ្នកនាងគិតថាលោកគ្រូគឺជាមនុស្សបែបណា ល្អ ជាមួយកូនសិស្សយ៉ាងម៉េចដែរ គាត់រីករាយបង្រៀនកូនសិស្ស គាត់ធ្លាប់លោកលាន់អ្នកនាងទេ អត់ទេ ពេលធ្វើការគាត់ប្រើសម្ដីមិនសមរម្យឬក៏ជាភាសា អ កាយ ត់ទេមិនដែលតែមិនមែនបានន័យថាមិនធ្លាប់ធ្វើជាមួយអាតាំង ជីសេអ្នកភ្លេចទូរស័ព្ទ អរគុណ មិនស្ដាប់ពេលរសៀលទេចាំខ្ញុំជូននាងទៅវិញ ខ្ញុំជូនគេទៅបានហើយឆាប់ទៅ លោកវ៉ាន់តាមកំណត់ត្រាទូរស័ព្ទអ្នកស្លាប់គេទេរកលោកជាអ្នកចុងក្រោយគេនិយាយអ្វីខ្លះជាមួយលោក ពេលគេទៅរកខ្ញុំនៅក្នុងសាវនាការពេលដែលចេញពីសាវនាការគឺខ្ញុំបើកសារស្ដាប់គេនិយាយថាបាយហើយក៏ដាក់ចុះ តាមកំណត់ត្រាសាកលវិទ្យាល័យលោកធ្លាប់វល់សាលា2 ដងឲ្យពជាពេលចប់របស់លីតាន់លោកមានហេតុផលអីទៅ លីតាន់មកប្រាប់ខ្ញុំថាគឺគេកើតរុកសរសៃប្រសាទប្រមូលសតិធ្វើសមាធិកិច្ចការមិនបានកិច្ចការនៅសល់ក៏មិនព្រមឡើងប៉ះពាល់ដល់ការចប់ខ្ញុំបានអនុវត្តខាងសាលាឲ្យពជាពេលចប់ឲ្យគឺឡើងកិច្ចការសង ខាងសាលាអនុម័តឲ្យដែរទេ អនុម័តតែកិច្ចការដែលទទួលបានក្រោយពីគេមកនោះជាការចម្លងច្បាប់សាលាមិនឲ្យសញ្ញាបត្រដល់គេនោះទេ លោកវ៉ាន់ជួយលោកជាគ្រូបង្រៀនមុខវិជ្ជាអីនៅសាកលវិទ្យាល័យ គ្រូផ្នែកច្បាប់ លោកបង្រៀននិស្សិតប្រមាណអ្នក ប្រហែល150នាក់ ក្រៅពីអស់ម៉ោងបង្រៀនហើយលោកត្រូវបញ្យលនិស្សិតជាពិសេសអីតទៅទៀតទេ អាស្រ័យលើនិស្សិតមករកខ្ញុំដែលខ្លួនឯងឬអត់ លីតាន់ធ្លាប់មករកលោកទេ ជាប្រចាំ ហេតុផលដែលមករកលោកគឺ សួររឿងកិច្ចការគេឲ្យខ្ញុំសរសេរសម្បត្តិសំទុនសិក្សាពេលខ្លះសឹងតែគ្មានហេតុផលគ្រាន់តែចង់បានអ្នកណាម្នាក់ឲ្យបារម្ភពីគេ ភាគច្រើនតាក់ទងលោកតាមណាទៅ គ្រប់វិធីមានទូរស័ព្ទអ៊ីមែលផ្ញើសារគេធ្លាប់ទៅរកខ្ញុំនៅការិយាល័យផងដែរ អញ្ចឹងត្រឡប់ទៅយប់ដល់លីតាន់សវឹងវិញតាមពេលចម្លើយដែលលោកធ្លាប់ឲ្យឈ្មោះលោកបានទទួលទូរស័ព្ទលីតាន់គេប្រាប់ថាចង់សម្លាប់ខ្លួនលោកក៏ប្រញាប់ទៅរក មែនហើយ ហើយគេបានបកស្រាយថាហេតុអីចង់សម្លាប់ខ្លួនទេ យប់នោះគេមានអារម្មណ៍ឆេវឆាវណាស់អង្គពកកម្មាខ្ញុំរៀបការរឿងដែលគេចម្លងកិច្ចការកម្មាសាលាដឹងហើយក៏មិននិយាយរឿងសម្លាប់ខ្លួនខ្ញុំគិតថាគេនិយាយក្នុងទូរស័ព្ទព្រោះតែចង់ឲ្យខ្ញុំទៅរកគេ ហើយលោកបានយល់ព្រមឬអត់ថាមិនរាយការណ៍សាលារឿងគេចម្លងកិច្ចការ អត់ទេ ពេលនោះគេមានរឹកពេលយ៉ាងម៉េច ច្បោកច្បល់ប្រាប់ខ្ញុំថាគេអត់សង្ឃឹម ក្រោយពីយប់នោះលោកបានជួបគេទៀតទេ ក្រោយមកគេប្តឹងខាងសាលាថាខ្ញុំលុកលាន់គេសាលាធ្លាប់បង្កើតក្រុមស៊ើបអង្កេតចំពោះរឿងនេះក្រោយមកពួកយើងមិនបានជួបគ្នាទៀតទេ សម្រាប់រឿងដែលលីតាន់ប្តឹងលោកសាលាស៊ើបដឹងអីខ្លះ ស៊ើបមិនដឹងខាងសាលាប្រាប់ខ្ញុំថាគេគ្មានតម្រូវការពិត ហើយលោកបានដំណឹងពីប៉ូលីសឲ្យសហការរឿងស៊ើបអង្កេតពាក់ព័ន្ធនឹងរឿងក្តីដែលលីតាន់ត្រូវគេព្យាយាមរំលោភ ក្រោយពីខាងសាលាត្រួតពិនិត្យរឿងលូកលាន់ចប់ហើយប្រហែលជាមួយអាទិត្យដែរ លោកដឹងទេហេតុអីអញ្ជើញលោកទៅបំភ្លឺ លីតានគេប្តឹងថាយប់ដែលគេស្វងស្រានោះខ្ញុំនាំគេទៅអាហ្វីនៅសាកលវិទ្យាល័យហើយក៏ព្យាយាមរំលោភគេ ហើយចុងក្រោយប៉ូលីសបានធ្វើរឿងប្តឹងលោកឬមួយក៏អត់ អត់ទេអ្នកប្តឹងដកពាក្យបណ្ដឹងខ្លួនឯង លោកដឹងមូលហេតុឬក៏អត់ មិនច្បាស់ទេ មុនលីតាន់ដកបណ្ដឹងហើយពួកលោកបានតាក់ទងគ្នាឬអត់ អត់ទេ លោកវ៉ាន់លោកស្គាល់លីតាន់យូរហើយគេដែលប្រាប់លោកទេថារងសម្ពាធបែបយ៉ាងម៉េចបញ្ហាបែបយ៉ាងម៉េចដោះស្រាយបានមិនបាន គេរងសម្ពាធរឿងសិក្សារឿងទុនសិក្សាហើយចំណាយរឿងផ្សេងគេមិនដែលនិយាយនោះទេ គេធ្លាប់និយាយថាកម្លាំងសម្ពាធផ្សេងធ្វើឲ្យគេចង់សម្លាប់ខ្លួនតើមាននិយាយអញ្ចឹងទេ អត់ទេ ចំពោះលីតាន់លោកប្រាប់បានទេថាលោកបារម្ភគេខ្លាំងប៉ុណ្ណា ខ្ញុំបារម្ភពីនិស្សិតដែលក្រីក្រតាំងពីដើមមកម្លេះ គ្រូសាលីតាន់ក្រីក្របែបម៉េច លីតានប្រាប់ខ្ញុំថាពុកម្ដាយគេត្រូវចិញ្ចាំងសង្កត់ស្លាប់ពេលដែលរញ្ជួយដីច្រើនឆ្នាំមកហើយគេត្រូវបានអ្នកជិតខាងមកជួយនៅស្រុកមានតែតាហាននឹងជ័យដែលត្រូវចិញ្ចឹមគេតែពេលដែលខ្ញុំដឹងពេលនេះឪពុកម្ដាយគេនៅមានជីវិតនោះទេ 人戰埋頭全力向前，迎照着挑戰，有你做我的日子。
相靠倚，人人心扣痛伴感染，原來憑藉溫暖，在。